ីឲ្យកាន់តែច្បាស់អ្នកគ្រូនឹងមានអ្វីបន្តឲ្យកូនទៀតណាកូនតាមដានជាមួយអ្នកគ្រូចាបន្ទាប់ពីសិក្សាពីកន្លឹះចប់អ្នកគ្រូនឹងយកអត្ថបទរឿងរ៉ាវនឹងស្រមោចមកពន្យល់កូនម្ដងទៀតដើម្បីឲ្យកូនកាន់តែងាយយល់ខ្លឹមសារនៃរឿងចារឿងរ៉ៃនិងស្រមោចរដូវប្រាំងរ៉ៃហាលជ្រៀងលេងគ្មានកឹកខ្វល់ខ្វាយរកស្រូវអង្ករទុកឡើយឯស្រមោចជាសត្វឧស្សាហ៍ខំនាំគ្នារកស្បៀងទុកចាអញ្ចឹងសត្វរ៉ៃគឺជាសត្វដែលខ្ជិលច្រច្រអូសគិតតែជ្រៀងលេងរីឯសត្វស្រមោចគឺជាសត្វឧស្សាហ៍ខំរកស្បៀងទុករដូវភ្លៀងធ្លាក់មកដល់រៃអត់អាហារក៏ហាលទឹកខ្ចីស្បៀងស្រមោចសួររៃអើរៃកាលពីរដូវប្រាំងតើអ្នករវល់ធ្វើអ្វីបានជាមិនខំរកស្បៀងទុករៃឆ្លើយខ្ញុំរវល់ហាលស្រែច្រៀងលេងយ៉ាងសប្បាយចាអញ្ចឹងសត្វរៃគឺជាសត្វដូចម្ដេចកូនចាអញ្ចឹងសត្វរៃគឺជាសត្វដែរมันគិតខ្វល់ខ្វាយពីចំណីអាហារសម្រាប់ខែដែលអត់ឃ្លានទេរីឯសត្វស្រមោចគឺគេខំរកណាស់ប៉ុន្តែរៃក៏ខំទៅសួរនាំអំពីការរកស្បៀងអាហារចាអញ្ចឹងបន្តទៀតណាកូនណាស្រមោចតបរៃអើយបើពីដើមអ្នកធ្លាប់ច្រៀងលេងឥឡូវច្រៀងទៀតទៅព្រោះការច្រៀងនាំឲ្យអ្នកឆ្អែតរៃនៅតែទទូចអង្វរស្រមោចអោមិត្តអើយខ្ញុំអត់បាយស្ទើរដាច់ពោះស្លាប់ទៅហើយអាណិតចៃស្បៀងឲ្យខ្ញុំបន្តិចមកស្រមោចឆ្លើយស្បៀងយើងមានខ្លះដែរតែទុកលមមកូនចៅយើងពុំមានស្បៀងច្រើនចែករំលែកឲ្យអ្នកទេរៃអស់សង្ឃឹមក៏ហាទៅទាំងទុកសោកចាអញ្ចឹងសត្វរៃគឺគាត់គិតតែពីច្រៀងលេងមិនខ្វល់ខ្វាយពីស្បៀងអាហារដល់ពេលគាត់ទៅសុំស្បៀងពីស្រមោចគឺស្រមោចគេមិនឲ្យទេស្រមោចជាសត្វឧស្សាហ៍គេខំរកអញ្ចឹងគេអត់ឲ្យទេគេទុកសម្រាប់កូនចៅគេចាអញ្ចឹងរឿងនេះត្រូវបានបញ្ចប់ណាកូនអញ្ចឹងអ្នកគ្រូសុំសួរអ្នកគ្រូនឹងសួរសំណួរបន្តទៅកូនមាន2សំណួរទៅកូនណាតើរឿងរៃនិងស្រមោចមានព្រឹត្តិការណ៍ចំនួនប៉ុន្មានចាអញ្ចឹងកូនណាដឹងកូនចាអរគុណកូនរឿងរៃនិងស្រមោចមានព្រឹត្តិការណ៍ចំនួន2ចាអញ្ចឹងព្រឹត្តិការណ៍ទី1គឺនៅរដូវប្រាំងរៃហាលច្រៀងលេងឥតខ្វល់ខ្វាយរីឯស្រមោចខំរកស្បៀងទុករីឯព្រឹត្តិការណ៍ទី2គឺរដូវភ្លៀងធ្លាក់រៃអត់ស្បៀងក៏ទៅខ្ចីពីស្រមោចតែស្រមោចមិនអោយចាអញ្ចឹងក៏មានដឹងថាព្រឹត្តិការណ៍នៃរឿងគឺជាអ្វីកូនចាអញ្ចឹងព្រឹត្តិការណ៍នៃរឿងគឺជាហេតុការណ៍ដែលកើតឡើងនៅក្នុងរឿងនិទានផ្សេងចាតើកូនដឹងទេថារឿងរៃនិងស្រមោចគេចង់អប់រំកូនពីអ្វីកូនគេចង់និយាយអំពីសត្វទាំងពីរមួយខ្ជិលមួយឧស្សាហ៍ចាអញ្ចឹងដើម្បីបន្តអ្នកគ្រូនឹងសួរសំណួរមានសំណួរត្រីរីទៅកាន់កូនចំនួន3សំណួរណាកូនចាអញ្ចឹងចាំបន្តិចណាកូនចាអញ្ចឹងកូនមើលសំណួរទាំងអស់គ្នាសំណួរត្រិះរិះ1តារឿងរៃនិងស្រមោចមានតួអង្គណាខ្លះសំណួរទី2តាស្រមោចជាតួអង្គដូចម្ដេចសំណួរទី3តារៃជាតួអង្គដូចម្ដេចចាមើលកូនណាធ្វើបានចាអញ្ចឹងកូនមើលសំណួរទាំង3នេះអ្នកគ្រូមិញបានបញ្យល់កូននឹងបញ្យល់ឲ្យកូនស្ដាប់ហើយក៏បានប្រាប់កូនដែរមើលកូនណាអាចឆ្លើយបានចាអញ្ចឹងដើម្បីបន្តទៀតកូនដឹងថាចម្លើយរបស់កូនត្រូវឬខុសអញ្ចឹងកូនចាំផ្ទៀងជាមួយអ្នកគ្រូណាកូនណាចាំផ្ទៀងជាមួយចម្លើយអ្នកគ្រូដែលនៅមានអ្នក
Chẳng con mơ chùm lòi bọc nạc cừu, con tiên tuột chùm mùi bọc con, ta trâm trời đôi khỉ đà rì tê ná. Mùi, rướng rây nâng sổ máu, miên tù ấn đồ chìa. Tù ấn rây nâng tù ấn sổ máu chàn, chẳng miên tù ấn chùm nôn pi ná con ná. Pi, sổ máu chìa tù ấn ụ xá, khách khom rôk sổ biển tốc xâm rạp. រដូវវោវោសាចាសំនួរទី3ចម្លើយកូនណាសំតោចម្លើយរៃជាតួអង្គខ្ជិលកឹតតែពីជ្រៀងលេងមិនកឹករកស្បៀងទុកចាកូនមើលចម្លើយរបស់កូនតាចម្លើយរបស់អ្នកគ្រូនិងចម្លើយរបស់កូនដូចគ្នាទេប្រសិនបើកូនខ្វះខាតត្រង់ណាគឺកូនបំពេញចន្លោះកន្លែងហ្នឹងណាកូនណាចាអរគុណអញ្ចឹង អ្នកគ្រូនឹងមាននិយមន័យសម្រាប់បន្តអំពីចំណុចព្រឹត្តិការណ៍នៃរឿងបន្តណាកូនណានិយមន័យព្រឹត្តិការណ៍នៃរឿងគឺជាហេតុការណ៍ដែលកើតឡើងនៅក្នុងរឿងនិទានផ្សេងផ្សេងចាម្ដងទៀតណាកូនណាអញ្ចឹងព្រឹត្តិការណ៍នៃរឿង គឺជាហេតុការណ៍ដែលកើតឡើងនៅក្នុងរឿងនិទានផ្សេងផ្សេងតើអ្នកកូនតើអ្នកចាអ្នកគ្រូគិតថាកូនទាំងអស់គ្នាពិតជាតើចាឥឡូវបន្តទៀតអ្នកគ្រូនឹងមានលំហាត់សម្រាប់កូនណាបន្តទៀតចំពោះរឿងរ៉ាវនឹងស្រមោចបន្តណាកូនណាចាលំហាត់របស់យើងងាយយល់ងាយស្រួលក្នុងការគិតចាអញ្ចឹងកូនតាមដានបន្តជាមួយអ្នកគ្រូ ចាអញ្ចឹងកូនមើលលំហាត់របស់យើងងាយស្រួលក្នុងការគិតទេកូនណាចាអញ្ចឹងកូនមើលចកគូសសញ្ញាសញ្ញាអីកូនចាសញ្ញាធីកព្រឹត្តិការណ៍នៃរឿងរៃនិងស្រស្រមោចចាអញ្ចឹងគេឲ្យកូនជ្រើសរើសព្រឹត្តិការណ៍នៃរឿងរៃនិងស្រមោចមួយណាជាព្រឹត្តិការណ៍កូនគូសធីកមកណាគាត់ណាມັນកំណត់ថាយកតែមួយទេអញ្ចឹងកូនមើលទាំងអស់គ្នា មួយនៅរដូវប្រាំងរៃហើរច្រៀងលេងអត់ខ្វល់ខ្វាយរីអែស្រមោចខំរោគស្បៀងទុកចាក្នុងនឹងចំណុចទី1នឹងជាព្រឹត្តិការណ៍នៃរឿងអីកូនមើលកូនណាដឹងចាអរគុណកូនចានេះគឺជាព្រឹត្តិការណ៍នៃរឿងអញ្ចឹងកូនធីកមកណាកូនណា ចំណុចទី 2 នៅរដូវភ្លៀងស្រមោចគ្មានស្បៀងបរិភោគតើហ្នឹងត្រឹមត្រូវអីកូននៅក្នុងហ្នឹងអត្តន័យក្នុងហ្នឹងវានៅក្នុងរឿងរ៉ៃនឹងស្រមោចអត់មើលកូនណាដឹងចាអត់ទេណាកូនណាគឺមិនមែនជាព្រឹត្តិការណ៍នៃរឿងទេមួយនេះមិនមែនទេណាកូនណាចាឥឡូវយើងទៅមើលចំណុចទី 3 បន្តទៀតណាកូនចាចំណុចទី3រដូវភ្លៀងធ្លាក់រៃអត់ស្បៀងតទុរៃអត់សំទោសកូនសំទោសហៀងស្អកកទីណាកូនណារដូវភ្លៀងធ្លាក់រៃអត់ស្បៀងចង់និយាយពីស្រមោចតែស្រមោចមិនអោយព្រឹត្តិការណ៍ហ្នឹងនៅក្នុងរឿងឯកូននៅក្នុងរឿងរៃនិងស្រមោចឯកូនមើលកូនណាដឹងចាអរគុណល្អណាស់កូន វាគឺជាព្រឹត្តិការណ៍នៃរឿងចាអញ្ចឹងកូនធីកទៅណាកូនណាចាអញ្ចឹងលំហាត់នេះគឺមានព្រឹត្តិការណ៍នៃរឿងចំនួន 2 គឺទី 1 និងទី 3 កូនមើលមើលតើកូនធ្វើហ្នឹងដូចអ្នកគ្រូទេកូនចាអរគុណកូនអញ្ចឹងអ្នកគ្រូនឹងមានចំណុចចុងក្រោយអញ្ចឹងចំណុចចុងក្រោយរបស់យើងគឺអ្វីកូនគឺកិច្ចការផ្ទះ